សញ្ញានភៀពអាសនគម្រិមគំហៃអង្គเภอភិរវកម្មចាប់ផ្ដើមកម្រើកឡើងវិញហើយនៅបារាំងនិងនៅអឺរ៉ុបប្រភពគ្រោះថ្នាក់ធំទី1គឺពួកភិរវជនជាហាត់អ៊ីស្លាមជ្រុលនិយមអាស្រ័យហេតុដូច្នេះការពង្រឹងកិច្ចសហការគ្នារវាងสหរដ្ឋអាមេរិកនិងបារាំងដើម្បីចែករំលែកព័ត៌មានសម្ងាត់ទុបទូលនឹងអង្គเภอភិរវកម្មគឺជាកាតព្វកិច្ចចាំបាច់និងមិនអាចខ្វះបាននេះបតាមប្រសាសន៍របស់លោក Gerald Damanang រដ្ឋមន្ត្រីក្រសួងមហាផ្ទៃបារាំងដែលបានផ្ដាល់ ប័ណ្ណសម្ភារៈ1ទៅឲ្យទីភ្នាក់ងារព័ត៌មានបារាំង AFP ប្រចាំនៅសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកជាទីដែលលោករដ្ឋមន្ត្រីមហាផ្ទៃបារាំងបំពេញទស្សនកិច្ចនៅទីក្រុង New York Washington Town និងការិយាល័យអង្គការសាព្រជាជាតិរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបារាំងបានដាស់តឿនទិដ្ឋាការកំរើកសញ្ញាអាសន្ននេះក៏ព្រោះតែស្ថានភាពអំណោយផលຕົວយ៉ាង អាមេរិកដកទ័ពចេញពីអាហ្គានីស្ថានហើយបារាំងក៏ដកទ័ពពីតំបន់អាហ្វ្រិកសាហេលដែលធ្វើឲ្យពួកភេរវករនិយមកាន់តែបានចិត្តបងកបង្កើនកម្លាំង រដ្ឋមន្ត្រីបារាំងសង្កត់សំដីបន្ថែមពីស្ថានភាពសន្តិសុខអាមេរិកដែលហាក់កំពុងតែបដោតការយកចិត្តទុកដាក់ខ្លាំងទៅលើបញ្ហាអសន្តិសុខនៅក្នុងប្រទេសជាតិរបស់ខ្លួនຕົວយ៉ាងដូចជាត្រូវទប់ទល់ទៅនឹងអំពើហិង្សាបាញ់រះសម្លាប់មនុស្សជាញឹកញយនៅអំពើហិង្សាជាតិសាសសោះខ្មៅជាដើមតែអាមេរិកក៏មិនត្រូវភ្លេចពីការគម្រឿនគំហើញភេរវកម្មអន្តរជាតិនេះបើតាមលោករដ្ឋមន្ត្រីហ្សេរ៉ាដាម៉ានង នៅក្នុងដំណើរទស្សនកិច្ច2ថ្ងៃរបស់រដ្ឋមន្ត្រីបារាំងនៅអាមេរិកនេះគឺស្ថិតនៅក្នុងក្របខណ្ឌទ្វេភាគីដែលចងគ្នាដល់កិច្ចព្រមព្រៀងមួយចុះនៅឆ្នាំ2016ស្រីអំពីកិច្ចសហប្រតិបត្តិការប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មនិងបដិល្មើសអូក្រិដ្ឋកម្មធំធំរដ្ឋមន្ត្រីក្រសួងហាផ្ទៃបារាំងបានជួបពិភាក្សាជាមួយនឹងរដ្ឋមន្ត្រីក្រសួងសន្តិសុខផ្ទៃក្នុងរបស់អាមេរិកនិងអនុរដ្ឋមន្ត្រីក្រសួងយុติធម៌អាមេរិកព្រមទាំងពិភាក្សាជាមួយ នឹងអាក្យនគរបាលសហពានអាមេរិកទៀតផងនៅក្នុងជំនួបទាំងអស់នេះគឺសំខាន់ណាស់ដើម្បីជាច َيْ ពិភិសាគ្នាពីដំណើររៀបចំព្រឹត្តិការណ៍អន្តរជាតិសំខាន់សំខាន់ដែលបារាំងនៅត្រូវរៀបចំនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះជាក់ស្ដែងនៅខែកញ្ញាតុលាឆ្នាំនេះបារាំងត្រូវរៀបចំការប្រកួតកីឡាបាល់អោបពិភពលោកហើយនៅក្នុងឆ្នាំនេះដលដាលបារាំងក៏ត្រូវទទួលស្វាគមន៍ព្រះមហាក្សត្រអង់គ្លេសនិងសម្ដេចបាបកាតូលិកផងស្វាជាដើមហើយនៅឆ្នាំថ្មី កម្ពុជាឆ្នាំ2024បារាំងនឹងត្រូវធ្វើជាម្ចាស់ផ្ទះប្រកួតកីឡាអូឡ িম ពិកពិភពលោកទៀតផង